គោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាថ្ងៃនេះអឺនាងខ្ញុំចង់បង្ហាញអំពីអឺកន្លែងលក់គ្រឿងអលង្ការរបស់នាងខ្ញុំនៅទីតាំងនៅស្ថិតនៅភូមិកូនដំរីសង្កាត់និមិត្តក្រុងប៉ោយប៉ែតចានៅជិតផ្សារកូនដំរីតែម្ដងនៅទល់មុខគុំគម្រោងដីល្វែងហេងស៊ីងឲ្យបងប្អូនអញ្ចឹងបើសិនបើបងប្អូនមានតម្រូវការត្រូវការគ្រឿងអលង្ការនាឡិកាស្អាតស្អាតជាច្រើនប្រភេទមានទាំងធូរថ្លៃមានទាំងថ្លៃមាន និយាយទៅស្ទើរតែគ្រប់យីហោតែម្ដងបងប្អូន ចាអញ្ចឹងបើសិនបើបងប្អូនមានតម្រូវការអាចអញ្ជើញមកបានមើលផ្ទាល់ក៏បានឬក៏អាច chat មកនាងខ្ញុំផ្ទាល់ក៏បានដើម្បីសួរព័ត៌មានបន្ថែមនិងធ្វើការផ្ញើម៉ូដជាច្រើនឲ្យជូនបងប្អូនធានាជូនតែម្ដងបងប្អូនគឺម៉ូដស្អាតស្អាតគុណភាពល្អមែនតើអន់ប្រាប់ថាអន់ល្អប្រាប់ថាល្អបងប្អូនព្រោះយើងមានច្រើនប្រភេទបងប្អូនយើងមានតម្លៃចាប់ពី8000រៀល10000រៀល15000រៀលរហូតដល់ជិត100ដុល្លារចាអត់មានថ្លៃពេកទេគឺមានមកល្មមបងប្អូនសម្រាប់បងប្អូនអាចទិញយកទៅពាក់បានអញ្ចឹងណាបងប្អូនចាយើងអាចពាក់ប្រើប្រាស់ជាប្រចាំថ្ងៃក៏បានយើងអាចពាក់សម្រាប់ពេលទៅធ្វើការឬក៏ទៅកម្មវិធីឬក៏ទៅដើរលេងអីផ្សេងៗបានបងប្អូនជាពិសេសគឺយើងមានគ្រឿងអលង្ការច្រើនមែនទែនគឺសុទ្ធតែម៉ូដថ្មីថ្មីទាំងអស់បងប្អូនគឺទើបតែនាំចូលទេចាហើយអីវ៉ាន់ភាគច្រើនគឺនឹងខ្ញុំនាំចូលផ្ទាល់ពីហុងកុងពីកូរ៉េហើយនិងពីប្រទេសថៃចាអញ្ចឹងបើសិនបើបងប្អូនមានតម្រូវការបងប្អូនអាចអញ្ជើញមកជាវផ្ទាល់នៅហាងក៏បានឬក៏កម្មង់តាម page របស់នាងខ្ញុំក៏បានតាមរយៈ Facebook របស់ខ្ញុំនេះផ្ទាល់ក៏បានចាហើយអាចសាកសួរតម្លៃបានបើសិនបើបងប្អូនអត់ទាន់ទិញក៏បងប្អូនអាចសាកសួរតម្លៃបានដែរហើយសម្រាប់បងប្អូនដែលនៅកូនដំរីផ្ទាល់ចាបើខ្វះខាតលុយតលុយអីអាចធ្វើការរាប់បានបងប្អូនណាអាចរាប់បានមួយថ្ងៃមួយថ្ងៃមួយអញ្ចឹងទៅគឺតាមតម្លៃជាក់ស្ដែងនៃទំនិញចាបងខ្ញុំមានអត់ជពាក់ទេប៉ុន្តែរាប់បាន បើថាទិញជពាក់អត់ជពាក់ទេបងប្អូនមិនបាច់ទិញមក ព្រោះអីអ្នកលក់នេះគឺថាទៅជពាក់ហើយគឺភ្ញៀវរត់បាត់តែម្ដងអញ្ចឹងហើយសុខចិត្តថារាប់ទៅបានមិនម៉ាក៏វាបានដើមមកវិញខ្លះចាហ្នឹងហើយបងប្អូនចាហើយពាក់ព័ន្ធជាមួយនឹងគ្រឿងអលង្ការគឺយើងមានច្រើនមកមែនតើហើយនេះខ្ញុំនាំចូលមកច្រើនអញ្ចឹងហើយអឺអីវ៉ាន់មួយចំនួនគឺអត់ទាន់បានរៀបចំទេបងប្អូនដូចឃើញក្នុងវីដេអូអញ្ចឹងអឺនៅក្នុងថងថងថងនៅឡើយទេបងប្អូនអើយហើយមួយរយៈនេះគឺរវល់ខ្លាំងមែនតើរវល់ថារវល់តាំងពីបើកភ្នែករហូតដល់គេងវិញគេងវិញហ្នឹងមិនមែនធម្មតាម៉ោង1ម៉ោង2បងប្អូននៅតែរវល់ឡើយដល់ថាទូរស័ព្ទធ្លាក់ត្រូវក្បាលប៉ោះដេកលក់ភ្លឹងអាហ្នឹងបានបានថាបានគេងគេងហើយគ្រាន់តែបើកភ្នែកមកគឺរវល់ទៀត និយាយទៅបើនិយាយពីថា